បាទថ្ងៃនេះខ្ញុំមានដំណឹងល្អចង់ជំរាបជូនមានដំណឹងល្អមានរបស់ល្អចង់ជំរាបជូនទៅដល់អង្គភូមិមានយេតាលោកអ្នកដែលកំពុងតែមានបញ្ហាតលាក់សរសៃបញ្ហាអាស៊ីតស្ពឹកស្ពន់ក្តៅកាហាយបាត់ដៃបាត់ជើងបញ្ហាការកើនឡើងជាតិអាស៊ីតជាតិស្ករបញ្ហាក្រពះពោះវៀនរោគដំណោះស្រាយច្រើនហើយតែអត់ទាន់មានប្រសិទ្ធភាពអត់បានផលបាទហើយនេះខ្ញុំលើកទឹកចិត្តបាទងាកមកចាប់ផ្ដើមជាមួយនឹងវាហូបបាទនេះវាហូបវាហូបគឺជាផលិតផលធម្មជាតិដែលជួយទៅលើបញ្ហាសលាក់កសៃបញ្ហាស្ពឹកស្ពន់ក្តៅកាហាយបាត់ដៃបាត់ជើងបញ្ហាការឡើងជាតិអាស៊ីតបញ្ហាការកើនឡើងជាតិស្ករលើសជាតិស្ករបញ្ហាទឹកនោមផ្អែមក្រពះពោះវៀនចុកច្អល់រមូលពិបាកនៅក្នុងការសម្រានឬជាការធ្វើចរណាយផ្សេងៗអញ្ចឹងស្រួលទេបាទជាមួយនឹងវាហូបនេះបាទមួយថ្ងៃហូបតែ2ដងទេព្រឹក1ល្ងាច1បាទអត់មានល្វីងអត់ជូរអត់ចត់បាទងាយស្រួលទុកងាយស្រួលពិសារហើយហូបហើយជាហូបហើយបញ្ហារបស់អំពូលមានយេតាគឺមានភាពល្អប្រសើរអញ្ចឹងចង់ដឹងច្បាស់បាទសូមមើលសាកសួរជាច្រើនផ្សេងទៀតក៏ដូចជាចង់បានបាទតាកតងជាមួយនឹងវាហូបអាចតាកតងមកខ្ញុំបានបាទលេខទូរស័ព្ទនៅខាងក្រោមនេះបាទឬក៏ឆាតចូលเพจអរគុណបាទជម្រាបលាបាទស្ពឹកដៃស្ពឹកជើងក្តៅបាត់ជើងអាសេះអសោះក្នុងខ្លួនប្រានសម្រានមិនលក់ដើរមិនបានឆ្ងាយចុករួយសុកបែបយ៉ាងទៅបងសុកបែបយ៉ាងបងស្ពឹកហើយកាហាយហ្មងកាហាយបាត់ជើងយើងហ្នឹងទាំងសងខាងទាំងសងខាងអូនទាំងសងខាងស្ពឹកកាហាយហើយទៅពេលវាឈឺម្ដងម្ដងទៅសៃដូចលោតចឹងលុយតុបតុបតុបក៏ឈឺទ្រាំអត់បានទេពាក់បាយជើងបាត់តាពាក់មិនកោតទេថាកាហាយពាក់មិនកោតហ្មងហើយដៅខ្លួនបាត់ជើងនេះខ្ញុំក្រពះពោះវៀនហើយនឹងក្តៅក្តៅជើងក្តៅដៃហើយកាហាយបើនិយាយពីជើងវិញខ្ញុំជលក់កម៉ាយកមកដណ្ដប់លើជើងជលក់កម៉ាប៉ះតកអះយកមកជលក់លើជើងអញ្ចឹងទៅដណ្ដប់លើជើងអញ្ចឹងទៅជូតហើយក្តៅមែនទែនដូចយើងល្ងើកភ្លើងនៅចិត្តខ្លួនអញ្ចឹងហើយចាក់ទៀតចាក់មកឈិបឈិបចាចាក់ដូចយើងខ្ទួយតិចចាក់ឆាច់ឆាច់ហើយរៀងពើតហ្មងដៃជើងយើងនឹងចាក់ពើតហ្មងបញ្ហាក្រពះពោះវៀនវាចេះចុកណាហើយជើងអូចុកជើងគេជើងចេះចុករហូតហើយឈឺអំរាមជើងឡើងផ្សាហ្មងណាចាចុកបែកមិនវិញខ្លះដែរអ្នកមីងចុកខ្លាំងណាកូនតាអ្នកធ្លាប់ចុកបណ្ដឹងអូចុកលក្ខណៈថាឈឺឈឺហ្មងកូនឈឺហើយអាស្មាយើងនេះសឹងតែចង់អាលេះណាឈឺឡើងនេះហ្មងឡើងក្តៅក្តៅស្មាចាខ្ញុំកោះផងអីផងចុះជង្គង់វិញអ្នកមីងជង្គង់ដូចគ្នាជង្គង់ឈឺដូចគ្នាចាអូចុះអ្នកមីងថាឈឺបាត់ដៃបាត់ជើងហ្នឹងមិនវិញបាត់ដៃសើអីបាត់ជើងខ្លាំងអូបាត់ជើងជើងខ្លាំងហ្មងចាវាចុកមិនវិញអ្នកមីងវាចុកវាឈឺផ្សាក្តៅហ្មងណាគ្រូបរាមជើងកញ្ញាំជើងយើងនឹងឈឺហ្មងឈឺចុកហ្មងចាចុកជាប្រចាំឬក៏មិនដែរជាប្រចាំហ្មងអូជាប្រចាំហ្មងអង្គុយគក់អង្គុយអីសោះ